ថ្ងៃនេះខ្ញុំព្រះករុណាសូមសូត្រនៅព្រះធម៌នមស្ការព្រះរតនត្រ័យសមន្តាចក្រវាលេសុអត្រាកិច្ឆន្តុទេវតាសទ្ធម្មំមុនិរាជសៈសុនន្តុសក្យមោខទាំងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដោយជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសទ្ធធម្មជាធម៌អាចឲ្យនៅសួគ៌និងព្រះនិព្វានរបស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញ ឥមេហិទីបធុបាតិសក្ការេហិពុទ្ធាំធម្មំសង្ឃំអភិពោជយាមិមេត្តាបតាទីនំគុណវន្តានញ្ចមៃហញ្ចពិខរតតាំងអត្ថាយហតាយសុខាយៈខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទៀននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅហងនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈរីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយោសន្និសណោវរៈពោធិមូលេនិរងសសេនំមហតੰវិជយោសម្ពោធិមេគាឆអនន្តញាណោលោកុត្តមោតាំងបណមាមិពុទ្ធាំព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអានាបានសតិកម្មដ្ឋានលើរតនំបលាំងក្រោមលុបពោធិព្រឹកដ៏ប្រសើរបានចាញ់នៅនីរាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារោគទីបំផុតគ្មានព្រះអង្គប្រសើរជាងសន្ធវលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពយេចពុទ្ធាអតីតាចយេចពុទ្ធាអនាគតាបច្ចុប្បន្នាចយេពុទ្ធាអហង្វន្ទាមិសម្ពទាព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាស់ជាព្រះពុទ្ធក្នុង កាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធក្នុងផតកប្បនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះគ្រប់កាលទាំងពួង ឥតិបិសោភគវាអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរោពុរិសទ្ធមសារថិសត្ថាទេវមនុស្សានំពុទ្ធោភគវាតិ ឥតិបិសោភគវាអរហង្គព្រះដ៏មានព្រះធានអង្គនោះទ្រង់ព្រះនាមថាអរហង្គទ្រង់ព្រះអង្គឆ្ងាយចាងសឹកសត្រូវពោលគឺកិលេសព្រមទាំងវាសនាគឺកាយបយោគនិងវជ័យបយោគសម្មាសម្ពុទ្ធោទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រមព្រះអង្គត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវិជ្ជាចរណសម្បណ្ណោទ្រង់ព្រះនាមថាវិជ្ជាចរណសម្បណ្ណោព្រមព្រះអង្គបរិបូរណ៍ដោយវិជ្ជា3និងវិជ្ជា8និងចរណៈ15សុគតោទ្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សុន្ទរស្ថានគឺអមតមហានិព្វានលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរោគបុគ្គលណាមួយស្មើគ្មានពុរិសទ្ធមសារថិទ្រង់ព្រះនាមថាបរិសទ្ធមសារថិទ្រង់ព្រះអង្គជាអ្នកទូនមាននៅបុរសដែលមានឧបនិស្ស័យគួរនឹងទូនមានបានសត្ថាទេវមនុស្សានំទ្រង់ព្រះនាមថាសត្ថាទេវមនុស្សានំទ្រង់ព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោទ្រង់ព្រះនាមថាពុទ្ធោព្រមព្រះអង្គត្រាស់ដឹងនៅចតុរារិយសច្ចយ៉ាងហើយញ៉ាំងដតីឲ្យត្រាស់ដឹងផងភគវាទ្រង់ព្រះនាមថាភគវាព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពជាងចៅហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយណដ្ឋិមេសរណੰអញ្ញពុទ្ធោមេសរណੰវរੰអេទេអ្នកសញ្ចវេជេអ្នកហោតុមេជយមង្គលំណដ្ឋិមេសរណੰអញ្ញវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណੰវរੰមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេទេអ្នកសញ្ចវញ្ជេអ្នកហោតុមេជយមង្គលំសូមសិរីសួស្តីជ័យមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពោនៅពាក្យសញ្ចនេះឧត្តមង្គេនវន្ទេហង្បាតបង្សង្វរុត្តមង្គពុទ្ធេយោខលិតោតោសោពុទ្ធោ ខមតុតាំងមមੰឧត្តមង្គេនវន្ទេហង្បាតិបាំងសង្វរុត្តមੰខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរខ្ពង់ខ្ពស់ដោយអវយវៈដ៏ឧត្តមគឺត្បូងពុទ្ធេយោកលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ពុទ្ធោខមតុតាំងមមសូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាអដ្ឋង្គិការិយបថោជាញានំមោខបវេសាយឧជូចមគោធម្មោអយ៉ាងសន្តិករោបណៃតោនៃយានិកោតាំងបណមាមិធម្មំព្រះសត្វធម្មឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាគុណលងនៃដំណើរព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំជនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជាក់រងាប់បងនៅភ្លើងទុក្ខភ្លើងកិលេសជាធម៌ដ៏ឧត្តមជាគុណញ៉ាំងសត្វឲ្យចេញចាកសង្សារទុក្ខខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសត្វធម្មនោះដោយគោរពយេចធម្មាអតីតាចយេចធម្មាអនាគតាបច្ចុប្បន្នាចយេធម្មាអហង្វន្ទាមិសម្ពទាព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់ប្រដិស្ថានទុកក្នុងកាលសព្វថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះគ្រប់កាលទាំងពួងស្វាខាតោភគវតាធម្មោសន្តិទ្ធិកោអកាលិកោអេហិបាសិកោអោបនយិកោបច្ចតាំងវេទិតពោវិញ្ញូហៃតិស្វាខាតោភគវតាធម្មោព្រះបរិយត្តិធម៌គឺព្រះត្រៃបិដកជាធម៌គឺព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់សម្ដែងហើយដោយល្អធម្មោព្រះនិព្វលោកុត្តរធម៌មាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិទ្ធិកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងពិតឃើញពិតដោយបច្ចវេទនាញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជាបុគ្គលដទៃនោះនោះក៏ទេគឺឃើញច្បាស់ដោយខ្លួនឯងអកាលិកោជាធម៌ឲ្យនៅផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតឡើងក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេហិបាសិកោជាធម៌គួរដល់អេហិបាសវិធីគឺថាកាលបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គល ដតីឲ្យចូលមកមើលបានអបញ្ញិកោទីធរគឺព្រះអរិយបុគ្គលគប្បីបង្អោនចូលមកទុកក្នុងខ្លួនដោយអំណាចនៃភាវនាបច្ចតាំងវេទិតពោវិញ្ញូហេជាធរគឺអ្នកប្រាជ្ញទាំងឡាយមានឧកដតញ្ញូបុគ្គលជាដើមគប្បីដឹងគប្បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណាថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំបានសូត្រនិងអានអឺបានត្រឹមប៉ុណ្ណេះដោយសារវែងពេកចឹងលហើយនៅមានបន្តទៀតនៅក្នុងពិភពនេះសង្ឃឹមថានៅវីដេអូក្រោយខ្ញុំប្រកាសណាខ្ញុំបាននឹងធ្វើការថតចែកជូនទៅដល់បងប្អូនយើងស្ដាប់និងសិក្សាជាមួយខ្ញុំប្រកាសណាខ្ញុំមកទាំងអស់គ្នាសូមប្រគេនបុណ្យបងប្អូនពុទ្ធបរិស័ទទាំងអស់គ្នាសូមឧទ្ទិសផលបុណ្យជូនទៅដល់បងប្អូនជនរួមជាតិទាំងអស់ក៏សូមបាននូវកុសលផលបុណ្យនេះស្មើស្មើគ្នាសពសត្វសូមឧទ្ទិសផលបុណ្យនេះជូនទៅដល់មេដាបិតាគុណមេត្តាអំពើស្ដានជីដូនជីតាទាំងអស់ក៏សូមបាននូវផលបុណ្យនេះស្មើស្មើគ្នាសូមអរគុណសូមជម្រាបលា។